ចូលមកជួយលឺនៅនាងចុច ចាកការអាអង្គនេះក្រោយពេលដែលមានការរិះគន់ថាលោកកឹមសុខាមិនសូវឃើញចេញជួបប្រជាប្រដ្ឋនៅតាមខេត្តក្រោយពីតឡាការព្រមមានសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហេងរស្មីជំនាញព័ត៌មាននេះតំណាងរាជគណៈបកសង្គ្រោះជាតិលោកស៊ុនសូរីដាដែលកំពុងនិរទេសខ្លួននៅក្នុងប្រទេសអូស្ត្រាលីឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី22សីហាថាលោកកឹមសុខានៅតែបន្តធ្វើដំណើរតាមមូលដ្ឋានឬតាមបណ្ដាខេត្តនានាដដែលក៏ប៉ុន្តែមេបកប្រឆាំង
តាមរបៀបពីតុលាការរដ្ឋធម្មនុញ្ញនឹងក៏លោកគិតថាវាជារឿងមួយដែលមិនសមហេតុសមផលហើយគាត់មិនអាចទទួលយកបានទេហើយគាត់ក៏ចាប់ដើមចេញលិខិតកំពុងចាមលេខទៅប្រឡែងហ៊ុនត្រីនៅតាមបឹងធម្មជាតិដែរចឹងណាមិនមែនគាត់ថាពេលដែលគេនិយាយហើយស្រាប់តែគាត់សង្ងំនឹងតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលស្និទ្ធលោកកឹមសុខារូបនេះបានបន្តថានៅពេលដែលលោកកឹមសុខាចុះនៅតាមបណ្ដាខេត្តលោកកឹមសុខាតែងតែធ្វើសកម្មភាពសំខាន់ពីរ
ៅតែបន្តធ្វើការងារយ៉ាងសាត់ស្ងៀមដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋផងដែរបើសិនជាយើងជាអ្នកស្ទូចត្រីហើយយើងស្រែកលោឡាប្រកបប្រកាសនៅពេលដែលយើងស្ទូចត្រីនោះច្បាស់ជាគ្មានត្រីណាគេមកស៊ីស្ទូចយើងទេចឹងអ្នកដែលធ្វើនយោបាយនៅក្នុងប្រកែគឺត្រូវយល់ពីកលសកហើយតលសកណាដែលយើងប្រៀបដូចជាអ្នកស្ទូចត្រីយ៉ាងដែរត្រូវស្ថិតនៅក្នុងស្ថានភាពស្ងប់ស្ងាត់មួយដើម្បីធ្វើម៉េចឲ្យយើងទទួលបានលទ្ធផលការអះអាងរបស់មន្ត្រីគណៈបកប្រឆាំងដែលស្និទ្ធលោកកឹមសុខាបែបនេះក្រោយពេលក្រុមអ្នកវិភាគជំនួយទៅលោកកឹមសុខាឲ្យធ្វើសកម្មភាពបន្ថែមទៀតទាំងជួបពលរដ្ឋដោយសារតែពួកគេសង្កេតឃើញថាលោកកឹមសុខាហាក់ស្ងាត់ស្ងៀមមិនចុះទៅតាមមូលដ្ឋានក្រោយពេលតឡាការក្រុងភ្នំពេញកាលពីខែកក្កដាបានចេញលិខិតព្រមានថាសកម្មភាពចុះតាមបណ្ដាខេត្តនានារបស់លោកកឹមសុខាអាចនឹងឈានទៅហួសព្រំដែនដែលតឡាការបានកំណត់អាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមេធាវីលោកកឹមសុខាគឺលោកច័ន្ទជែនចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22សីហាប៉ុន្តែលោកមិនឆ្លើយតបទេចំណែកឯមេធាវីលោកកឹមសុខាម្នាក់ទៀតអ្នកស្រីមេងសុភារីធ្លាប់ឲ្យអាស៊ីសេរីដឹងថាក្រោយពីតឡាការបន្ធូរបន្ថយការត្រួតពិនិត្យមកលើលោកកឹមសុខាគឺលោកកឹមសុខាក៏បានធ្វើដំណើរទៅតាមបណ្ដាខេត្តនានាដែរគ្រាន់តែមិនបង្ហាញជាសាធារណៈពលរដ្ឋរស់នៅក្នុងខេត្តសៀមរាបលោកឃូហាងមៀងដែលជាអ្នកគាំទ្រលោកកឹមសុខាប្រាប់ថាលោកចង់ឃើញលោកកឹមសុខាធ្វើដំណើរទៅតាមបណ្ដាខេត្តបន្តទៀតដែរលោកឃូហាងមៀងដែលធ្លាប់បានថតរូបជាមួយនឹងលោកកឹមសុខាកាលពីខែកក្កដាក្នុងពេលដែលលោកកឹមសុខាទៅខេត្តសៀមរាបបានឲ្យដឹងថាលោកសប្បាយចិត្តនៅពេលដែលដឹងពីសុខទុក្ខលោកកឹមសុខាពលរដ្ឋរូបនេះក៏បានជំរុញឲ្យតឡាការទម្លាក់ចោលការចោទប្រកាន់មកលើលោកកឹមសុខាដោយយល់ថាលោកកឹមសុខាមិនបានប្រព្រឹត្តកំហុសឬបដិសេធរំលំរដ្ឋាភិបាលហិង្សានោះទេគាត់ជើងទៅក្របសាសនានឹងទៅក៏ស្ថិតញុចនឹងក៏បានសុខាទៅជួបគាត់ពីព្រោះយើងជាប់ជាអតីតកម្មជួនហើយឥឡូវនេះផ្លាយជួបគាត់ហើយមានការនឹករលឹកពោះគាត់អញ្ចឹងទៅគាត់ជើងមកដល់ទឹកដីខេត្តសៀមរាបដែលខ្ញុំនៅសៀមរាបនៅក្រាប់ខ្ញុំក៏ទៅជួបគាត់បាទទៅជួបគាត់អញ្ចឹងទៅមានសប្បាយមានសេចក្តីរីករាយរំភើបដែលបានដឹងសុខទុក្ខគាត់ហើយគាត់អាចដើរហើរនៅក្នុងស្រុកបានប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសម្បត្តិកិច្ចចាប់ខ្លួននិងឃុំខ្លួននៅក្នុងផ្ទះក្រោមរងការចាប់ប្រកាន់ពីទោសក្បត់ជាតិកាលពីឆ្នាំ2017ក៏ប៉ុន្តែកាលពីចុងឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យដោយអនុញ្ញាតឲ្យធ្វើដំណើរនៅក្នុងប្រទេសតែហាមឃាត់ធ្វើសកម្មភាពនយោបាយក្រុមអ្នកវិភាគជំរុញឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិឲ្យកាន់តែសកម្មទៅជួបប្រជាពលរដ្ឋដើម្បីអាចជួយដោះស្រាយបញ្ហានយោបាយជំរុញស្មារតីប្រជាពលរដ្ឋនិងអ្នកប្រជាធិបតេយ្យដែលគាំទ្រគណៈបក្សសង្គ្រោះជាតិនិងមានចិត្តចង់ផ្លាស់ប្ដូរសង្គមខ្ញុំបាទហេងរស្មី
អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជារដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនកាលពីថ្ងៃសៅរ៍ម្សិលមិញបានជួបពិភាក្សាលើការពង្រឹងទំនាក់ទំនងនិងពង្រឹងវិស័យសេដ្ឋកិច្ចបន្ថែមទៀតជាមួយនឹងប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាជាអ្នកជំនាញវិជាសាស្ត្រនយោបាយយល់ឃើញថាចំនួនបិទទ្វាររវាងភាគីទាំងពីរនេះគឺអាចមានចំណុចរសើបមួយចំនួនមិនត្រូវបានគេបង្ហាញជាសាធារណៈចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនបានបង្ហោះសារលើទំព័រ Facebook របស់លោកក្រោយចំនួនទ្វេភាគីនោះថាលោកម៉ូតេហ្គីតូស៊ីមីស៊ុបានកោតសរសើរលោកថាពូកែទប់ស្កាត់នឹងជំងឺ COVID-19 និងឆ្លៀសវ័យក្នុងការដឹកនាំប្រទេសទៅរកការអភិវឌ្ឍយ៉ាងឆាប់រហ័សលោកបន្តថាក្នុងចំនួននោះជប៉ុនក៏បានសន្យាត្រៀមផ្តល់ថវិកាបន្ថែមទៀតសម្រាប់កម្ពុជាដើម្បីទប់ស្កាត់ជំងឺ COVID-19 និងស្នើសុំឲ្យបើកដំណើរការជើងហោះហើរឡើងវិញរវាងប្រទេសទាំងពីរដើម្បីជំរុញទាំងវិស័យពាណិជ្ជកម្មទាំងវិស័យសេដ្ឋកិច្ចនិងវិស័យធុរកិច្ចលោកហ៊ុនសែនឆ្លើយតបថាលោកស្វាគមន៍ចំពោះការជំរុញឲ្យបើកដំណើរការជើងហោះហើរនិងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មឡើងវិញក្រោយធូរស្បើយជំងឺ COVID-19 ដើម្បីធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែខ្លាំងបន្ថែមទៀតក្នុងរយៈពេលប្រមាណ9ខែនៃឆ្នាំ2020នេះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងជប៉ុនមានជាង800លានដុល្លារក្នុងនោះកម្ពុជានាំទៅជប៉ុនប្រមាណ500លានដុល្លារនិងនាំចូលមកវិញប្រមាណ300លានដុល្លារនៅក្នុងចំនួនបិទទ្វារនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានបង្ហាញថាតើភាគីជប៉ុនបានជជែកអំពីវិបត្តិសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលកំពុងកើតមាននៅកម្ពុជានិងជំហរកម្ពុជានៅក្នុងកិច្ចសហប្រតិបត្តិការឥណ្ឌូ-ប៉ាស៊ីហ្វិកឡើយទោះជាយ៉ាងណានៅមុនជំនួបជាមួយលោកហ៊ុនសែននេះរដ្ឋមន្ត្រីការបរទេសជប៉ុនបានផ្ញើសារនៅលើទំព័រ Facebook របស់ស្ថានទូតជប៉ុនប្រចាំកម្ពុជាថាប្រទេសជប៉ុននឹងបន្តផ្តល់ការគាំទ្រដើម្បីឲ្យប្រទេសកម្ពុជាអាចដើរលើមាគ៌ាសម្ដៅទៅរកទិសដៅនៃការអភិវឌ្ឍបែបប្រជាធិបតេយ្យរបស់ខ្លួនដោយបញ្ចូលកម្លាំងយុវជនជាសសរទ្រូងលើសពីនេះនៅក្នុងសេចក្តីប្រកាសរបស់ក្រសួងការបរទេសជប៉ុនបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចនេះរដ្ឋមន្ត្រីការបរទេសជប៉ុននឹងជជែកពីកង្វល់និងផលប្រយោជន៍រួមទៅលើកិច្ចសហប្រតិបត្តិការឥណ្ឌូ-ប៉ាស៊ីហ្វិកសេរីនិងបើកចំហនិងបញ្ហាក្នុងតំបន់តាក់ទងនឹងសមុទ្រចិនខាងត្បូងជាដើមប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបដិសេធមិនធ្វើអត្ថាធិប្បាយខ្លឹមសារនៃកិច្ចប្រជុំនេះចំណែកអ្នកជំនាញវិជាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាក្នុងជំនួបនេះភាគីទាំងពីរអាចមានកិច្ចការសំខាន់ៗពិភាក្សាគ្នាជាច្រើនក្នុងចំណុចលើសពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញជាសាធារណៈលោកជឿជាក់ថាចំណុចដែលភាគីទាំងពីរបានជជែកគ្នាស៊ីជម្រៅនោះគឺជំហររបស់កម្ពុជានៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកខណៈកន្លងមកអន្តរជាតិមើលឃើញថាកម្ពុជាមានជំហរលំអៀងទៅរកមហាអំណាចចិនបញ្ហាដែលគាត់ដឹកមកនិយាយគឺបញ្ហាទី1ចំពោះកម្ពុជានៅក្នុងតំបន់ជាពិសេសគឺយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិកគឺចង់ឲ្យកម្ពុជាទៅរក្សាជំហរចុងក្រោយដូចតែជំនួសឧទាហរណ៍ការប្រជុំកោះប៉ារ៉ាសែនស្ពតលីនេះកម្ពុជាឈរមកនៅកណ្ដាលខុសពីកន្លងមកដែលកម្ពុជាឈរតែខ្លួនឯងជាក្រិតតែអេរយ៉ាបតជាងហាក់ដូចជាឈរនៅខាងចិនជាងប៉ុន្តែយើងឃើញថាខ្លាំងនៅអានូយលើកមុននេះគឺឃើញកម្ពុជាឈរស្រ័យរឿងជំនួសសម្បត្តិឥណ្ឌូកម្ពុជាឈរនៅកណ្ដាលវិញមិនពាក់ព័ន្ធដោយបញ្ហាវៀតណាមហើយនិងចិននិងហ្វីលីពីនមកជាប្រធានឯកដោះស្រាយគ្នាដោយចូលលើគោលការណ៍មកចំពោះអង្គក្រឹតមកលើគោលការណ៍ច្បាប់អន្តរជាតិអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយរូបនេះលើកឡើងដែរថាក្នុងដំណើរទស្សនកិច្ចលើកនេះរដ្ឋមន្ត្រីការបរទេសជប៉ុនផ្ដោតសំខាន់លើការពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរដូច្នេះប្រហែលជាមិនមានការលើកឡើងស៊ីជម្រៅអំពីបញ្ហាប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាតាមការអំពាវនាវរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នោះទេកាលពីថ្ងៃទី20ខែសីហាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានស្នើទៅលោក Motegi Toshimitsu ឲ្យលើកឡើងត្រង់ៗទៅរដ្ឋាភិបាលកម្ពុជាអំពីក្តីបារម្ភចំពោះការយាយីការបំផិតបំភ័យការធ្វើទុកបុកម្នេញការវាយដំរាងកាយនិងការចាប់ខ្លួនតាមទំនឹងចិត្តលើមេដឹកនាំសហជីពសកម្មជនដីធ្លីអ្នកការពារសិទ្ធិមនុស្សអ្នកសារព័ត៌មាននិងអ្នកនយោបាយប្រឆាំងជាដើមអង្គការអន្តរជាតិមួយនេះលើកឡើងថារដ្ឋមន្ត្រីការបរទេសជប៉ុនគួរតែប្រើដំណើរនេះបង្ហាញឲ្យរដ្ឋាភិបាលកម្ពុជាបានយល់ដឹងថាជំនួយហិរញ្ញវត្ថុនិងអភិវឌ្ឍន៍របស់ប្រទេសជប៉ុនចាំបាច់ត្រូវតែដើរទន្ទឹមគ្នាជាមួយការបដិញ្ញាចិត្តនិងសកម្មភាពការពារសិទ្ធិមនុស្សលោកអែមសវណ្ណារាក៏សម្គាល់ឃើញថាជំហររបស់ជប៉ុនក្នុងពេលនេះគឺហាក់ដូចជាគាំទ្ររដ្ឋាភិបាលឡើងវិញផ្ទុយពីជំហរក្រោយពេលបោះឆ្នោតជាតិឆ្នាំ2018ភ្លាមៗដែលការនោះជំហររបស់ជប៉ុនសម្ដែងការមិនពេញចិត្តចំពោះសញ្ញាឆ្នោតមិនបានការចរើនលោកអែមសវណ្ណារាជឿថាជំហររបស់ជប៉ុនបែបនេះគឺมันអាចជួយជំរុញឲ្យមានការលើកស្ទួយលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាបានទេខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington
ចាន់លោកណានៀងជាទីមេត្រីក្នុងជំនួបរវាងលោកហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសជប៉ុនភាគីទាំងពីរក៏បានឯកភាពគ្នាបើកច្រកព្រំដែនអនុញ្ញាតឲ្យបរទេសទាំងពីរប្រទេសអាចធ្វើដំណើរទៅវិញទៅមកបាននៅដើមខែកញ្ញាខាងមុខទោះបីយ៉ាងណាក្តីរដ្ឋាភិបាលនៃប្រទេសទាំងពីរតម្រូវឲ្យអ្នកដំណើរទាំងអស់គឺត្រូវរស់នៅដាច់ដោយឡែកពីគេរយៈពេល14ថ្ងៃដដែលនៅពេលដែលធ្វើដំណើរទៅដល់ជប៉ុនឬក៏កម្ពុជាភាគីជប៉ុនក៏បានសន្យាថានឹងអនុញ្ញាតឲ្យនិស្សិតខ្មែរដែលទទួលបានការឧបត្ថម្ភពីជប៉ុនអាចវិលត្រឡប់ទៅបន្តការសិក្សានៅជប៉ុនវិញក្នុងពេលឆាប់ៗខាងមុខនេះដែរជាលោករដ្ឋមន្ត្រីការបរទេសជប៉ុនរូបនេះក៏បានជួបពិភាក្សានឹងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនក្នុងជំនួបដាច់ដោយឡែកមួយទៀតដើម្បីពិភាក្សាការកាត់បន្ថយលក្ខខណ្ឌធ្វើដំណើររយៈពេលខ្លីសម្រាប់អ្នកវិនិយោគិននៃប្រទេសទាំងពីរជាក្រុមយុវជនរីគុណមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដែលជំរុញចិត្តថ្មីម្ដងទៀតឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរឹបអូសយកទ្រព្យសម្បត្តិប្រជាពលរដ្ឋណាដែលមិនចង់សងបំណុលរឿងចំពាក់ប្រាក់ធនាគារពួកគេថាក្នុងនាមជាអ្នកដឹកនាំជាតិលោកហ៊ុនសែនគួរតែជួយដល់ប្រជាពលរដ្ឋដោយមិនប្រកាន់និន្នាការនយោបាយចាលោកដានៀងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពុស្ដាអំពីរឿងនេះនាពេលបន្តិចទៀតនេះជាលោកអ្នកស្ដាប់ជាទីមេត្រីសកម្មជននិងបរតក្រៅប្រទេសនៅតែបន្តទៀមទាអរថាភិបាលដោះលែងលោករងឈុនក្រុមយុវជនថាវរៈនិងសកម្មជនទាំងអស់ដែលហ៊ាននិយាយការពិតពីបញ្ហាព្រំដែនបញ្ហាជាតិនិងការរំលោភសិទ្ធិមនុស្សចាពួកគេអះអាងថានឹងបន្តការតវ៉ាទៀមទាតាមគ្រប់រូបភាពដើម្បីឲ្យលោកហ៊ុនសែនគោរពលទ្ធិប្រជាធិបតេយ្យនិងផ្ដល់យុត្តិធម៌ដល់ប្រជាពលរដ្ឋវិញពលករធ្វើការនៅក្នុងប្រទេសថៃខេត្តសមុទ្រប្រកានលោកស្រីដាំត្រីធានបារម្ភថាអនាគតប្រទេសកម្ពុជាមិនដឹងទៅជាយ៉ាងណានោះទេព្រោះរបបដឹកនាំរបស់លោកហ៊ុនសែនរដ្ឋបិតសិទ្ធិសេរីភាពប្រជាពលរដ្ឋគំរាមកំហែងមិនឲ្យប្រជាពលរដ្ឋហ៊ានងើបឈរតស៊ូមតិលោកស្រីបន្តថាលោកស្រីមានការសោកស្ដាយដែលរដ្ឋាភិបាលចាប់ខ្លួននិងគំរាមចាប់ប្រជាពលរដ្ឋដែលចូលរួមតវ៉ាដោយសន្តិវិធីក្នុងរយៈពេលថ្មីៗនេះដោយសារតែមតិរបស់លោកហ៊ុនសែនគាត់និយាយក្តែងក្តែងថាបើអ្នកណាខ្លាំងឲ្យចូលស្រុកមកគាត់នឹងចាប់ដាក់គុកទាំងអស់ដោយសារតែភាសានឹងហើយទើបយើងចង់ជំនះនៅអ្វីដែលហ៊ុនសែនបាននិយាយហើយយើងដឹងហើយថាលោកហ៊ុនសែនគាត់បានបង្ការច្បាប់ដាក់ប្រទេសក្នុងភាពអាសន្ននឹងដើម្បីបង្ក្រាបពួកយើងនឹងក៏ដោយក៏យើងនៅតែមិនខ្លាចទេបងនៅតែតស៊ូជានិច្ចដើម្បីជាលោកចុងក្រោយជីវិតយើងមិនថិតថេរដើម្បីការពារប្រទេសមួយនឹងពួកប្រទេសនេះមិនមែនជាប្រទេសរបស់លោកហ៊ុនសែនក៏ដូចជារបស់សមាជិកឬក៏អាជ្ញាធររូបណាឬក៏របបក្រុងភ្នំពេញរូបណាឯងហើយអ្វីដែលសំខាន់ប្រទេសកម្ពុជាគឺជារបស់ខ្មែរមិនមែនជារបស់ជនជាតិបរទេសរបស់យួនឬក៏របស់ចិនទេអញ្ចឹងខ្មែរទាំងអស់ត្រូវមានសិទ្ធិចូលរួមទាំងអស់ជាស្រដៀងគ្នានេះដែរពលករធ្វើការនៅប្រទេសថៃខេត្តនន្ថបុរីលោកស្រីនួនសុខុមថ្កោលទោសរបបលោកហ៊ុនសែនដែលបានចាប់ខ្លួនអ្នកដែលហ៊ានការពារទឹកដីនិងប្រជាពលរដ្ឋហើយដែលពួកគេប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការតវ៉ាដោយសន្តិវិធីក្នុងការទាមទារឲ្យដោះលែងលោករងឈុនចាលោកស្រីចាត់ទុកទង្វើរបស់របបលោកហ៊ុនសែនដែលបានចាប់ខ្លួនលោករងឈុននិងយុវជនមួយចំនួនទៀតថាជាការរំលោភបំពានច្បាប់និងបំបិទសិទ្ធិរបស់ប្រជាពលរដ្ឋស្រុកខ្មែរយើងគឺអត់មានច្បាប់ត្រឡប់ឯត្រឹមត្រូវខ្ញុំមានការឈឺចាប់ណាស់ដែលឃើញខ្មែរយើងធ្វើបាបខ្មែរគ្នាឯងចឹងខ្ញុំស្នើសុំឲ្យដោះលែងពួកគាត់គឺពួកគាត់មិនមានកំហុសអ្វីទេចាពួកគាត់វិក្រន់ទៅចង់ទាមទារអ្វីដែលអយុត្តិធម៌នៅស្រុកខ្មែរយើងនេះចំណែកឯពលករធ្វើការនៅប្រទេសកូរ៉េខាងត្បូងលោកឃ្លោកលៀបលើកឡើងថាលោកមានការឈឺចាប់ណាស់ចំពោះទង្វើរបស់រដ្ឋាភិបាលកម្ពុជាដែលបានធ្វើទុកបុកម្នេញប្រជាពលរដ្ឋគំរាមកំហែងដោយការចាប់ចងអ្នកដែលហ៊ានឈឺឆ្អាលនឹងរឿងប្រទេសជាតិចាលោកអះអាងថាពួកលោកនឹងក្រងសុំច្បាប់ពីអាជ្ញាធរប្រទេសកូរ៉េខាងត្បូងដើម្បីធ្វើបាតកម្មនៅមុខស្ថានទូតខ្មែរប្រចាំប្រទេសកូរ៉េដើម្បីទាមទារអរថាភិបាលកម្ពុជាដោះលែងលោករងឈុនសកម្មជននិងទម្លាក់ចោលបទចោទប្រកាន់ទាំងអស់លើអ្នកស្នេហាជាតិផងដែរ
យើងនៅតែចិញ្ចឹមចិត្តយើងនៅតែមិនអាចឈរមើលអំពើអយុត្តិធម៌ដែលគៀបសង្កត់គម្រាមកំហែងចាប់ចងអ្នកដែលហ៊ានឈឺឆ្អាលអំពីបញ្ហាទឹកដីចាប់ខ្មែរដែលហ៊ានគិតគូរអំពីរំដែនបែរជាផ្គប់ចិត្តចង្វាយនាយរបស់ខ្លួនជួនទៅវិញនេះវាគឺជាអំពើមួយដែលយើងគួរឲ្យស្អប់ខ្ពើមនិងស្កោតទោសហើយយើងទាមទារដាច់ខាតឲ្យរបបលោកហ៊ុនសែនត្រូវតែដោះលែងលោកគ្រូរងជនជាបន្ទាន់និងយុវជនស្នេហាជាតិដែលហ៊ានចេញមុខប្រឆាំងនឹងរបបផ្ដាច់ការលោកហ៊ុនសែនដែលទើបតែចាប់ខ្លួនថ្មីថ្មីនេះដែលឡាយពលករធ្វើការនៅប្រទេសជប៉ុនណោះវិញលោកណុលវណ្ណៈបញ្ជាក់ផងដែរថាទោះបីថាលោកមិនអាចប្រមូលផ្ដុំពលករធ្វើបាតកម្មបានក្នុងអំឡុងពេលជំងឺ COVID-19 នេះលោកក៏នៅតែបន្តទាមទារឲ្យដោះលែងលោករងឈុនតាមរយៈការផ្សព្វផ្សាយទៅកាន់ពលករដទៃទៀតដើម្បីឲ្យបានដឹងនិងផ្សព្វផ្សាយតាមបណ្ដាញសង្គមផ្សេងៗផងដែរដើម្បីប្រឆាំងនឹងរបបប្រកាសលោកហ៊ុនសែនលោកចាត់ទុកទង្វើរបស់លោកហ៊ុនសែនថាជាការផ្គើនឹងសហភាពអឺរ៉ុបដែលបានផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាខ្ញុំជាយុវជនដែលតែងតែជួយឆ្អែតឬសង្គមជាតិហើយការចាប់ខ្លួនលោកគ្រូរងឈុនក៏ដូចជាចាប់ខ្លួនយុវជនក៏ដូចជាសកម្មជនគណបក្សសង្គ្រោះជាតិផ្សេងៗទៀតគឺខ្ញុំនៅក្នុងប្រទេសជប៉ុនហ្នឹងគឺនៅតែទាមទាររហូតតែមានការដោះលែងបរិបណារបបប្រជាការលោកហ៊ុនសែននៅតែកាន់អំណាចគឺខ្លួនយើងខ្ញុំយុវជននៅតែប្រមូលយុវជនជំនាន់ក្រោយទាមទារនិងប្រឆាំងនឹងរបបប្រជាការលោកហ៊ុនសែនរហូតពីព្រោះយើងឃើញស្រាប់ហើយការដឹកនាំរបស់លោកហ៊ុនសែននៅក្នុងប្រទេសកម្ពុជាហ្នឹងគឺអត់ធ្វើឲ្យខ្មែរបានសុខទេកូនខ្មែរដែលតែងតែស្នេហាជាតិតែងតែជួយឆ្អែតឬសង្គមជាតិគឺតែងតែរងការធ្វើទុកបុកម្នេញចាប់ខ្លួនពួកគាត់ដូច្នេះនេះជាការបង្ហាញឲ្យឃើញជាក់ស្ដែងថារបបលោកហ៊ុនសែនអត់មានស្រឡាញ់គោរពប្រជាពលរដ្ឋទេមានតែគម្រាមកំហែងជីវភាពប្រជាពលរដ្ឋអ្នកណាជាតិចាត់ដូចគ្នានេះដែរអនុប្រធានប្រតិបត្តិគណៈបក្សប្រជាជាតិខេត្តកំពង់ឆ្នាំងដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកដួងចន្ទ្រាមានប្រសាសន៍ថាការចាប់ខ្លួនលោករងជនយុវជននិងសកម្មជននយោបាយមួយចំនួនគឺជាការចោទប្រកាន់ខុសទាំងស្រុងដោយសារតែលោករងជនបានបកស្រាយទៅតាមការរៀបរាប់របស់ប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែនដែលបានឃើញបានជួបនិងបាត់បង់ដីស្រែចម្ការរបស់ខ្លួនតែប៉ុណ្ណោះជាលោកបន្តថាលោកនឹងបន្តចុះជួបពលករខ្មែរនៅក្នុងប្រទេសថៃដើម្បីពន្យល់ឲ្យប្រជាពលរដ្ឋបានដឹងអំពីភាពអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាក្រោមរបបរបស់លោកហ៊ុនសែនហើយនឹងការប្រមូលស្នាមមេដៃប្រជាពលរដ្ឋបន្តទៀតដើម្បីដាក់ទៅតុលាការអន្តរជាតិនិងអង្គការធំធំជាច្រើនទៀតឲ្យជួយរកយុត្តិធម៌ជូនពលរដ្ឋខ្មែរយើងខ្ញុំបានចុះទៅជារៀងរាល់ថ្ងៃទៅជួបពលករយើងជាតែងតែផ្ដល់ព័ត៌មាននៃការចាប់លោករងឈុនជំរាបជូនទៅពលករយើងឲ្យគាត់ចូលរួមយ៉ាងសកម្មក្នុងការទាមទារឲ្យដោះលែងលោករងឈុនក៏ដូចជាសកម្មជនយើងដែរទន្ទឹមនោះក៏យើងស្ទាបទៅនឹងការពីវនីឲ្យគាត់ចុះឈ្មោះតាមប្រព័ន្ធអនឡាញដើម្បីបញ្ចប់នីតិកម្មនៃកម្មវិធីផងដែរអញ្ចឹងបញ្ហាទាំងពីរនេះគឺជាបញ្ហាចម្បងដែលយើងខ្ញុំទាំងអស់គ្នាដែលជាជនជាតិខ្លួននៅប្រទេសថៃកំពុងតែជំរុញឲ្យពលករយើងព្រមទាំងបងប្អូនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសអនុវត្តតាមទីនេះដើម្បីយើងដាក់ញត្តិទៅអង្គការសហជីវិតដើម្បីឲ្យអង្គការសហជីវិតគេរកខុសត្រូវជាបំផុតគឺរកយុត្តិធម៌ឲ្យជនរងគ្រោះឲ្យស្ទាត់តែបានចាស់គិតមកដល់ពេលនេះអាជ្ញាធរបានចាប់ខ្លួនអ្នកតស៊ូមតិដោយអហិង្សាដែលបានទាមទារដល់លែងលោករងឈុនចំនួន6នាក់មកហើយក្នុងនោះគឺមានសកម្មជនបក្សប្រជាជាតិ3នាក់យុវជនខ្មែរថាវរៈ2នាក់និងប្រធានគណៈបក្សខ្មែរឈ្នះលោកស៊ួងសុភ័ណ្ឌជារីឯយុវជន6នាក់ផ្សេងទៀតត្រូវបានអាជ្ញាធរបង្ខំឲ្យធ្វើកិច្ចសន្យាឈប់ចូលរួមតវ៉ាជាចំណែកប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយវីដែលជាអ្នកដឹកនាំការតវ៉ាឲ្យដោះលែងលោករងឈុនក៏ត្រូវបានជន់មិនស្គាល់មុខទាញម៉ូតូផ្ដួលបណ្ដាលឲ្យរងរបួសធ្ងន់ក្រៅពីនេះរាល់ការតវ៉ាដោះលែងលោករងឈុននេះក្រុមសន្តិសុខសាលារាជធានីភ្នំពេញបានបង្ក្រាបដោយហិង្សាលើក្រុមអ្នកតវ៉ាដែលភាគច្រើនជាស្ត្រីដូចជាវាយទាត់ធាក់រញច្រាននិងមានករណីបន្លំស្ទាបនិងបៀតបៀនរាងកាយរបស់ពួកគេជាដើមក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍រួមគ្នាទាមទារអរថាភិបាលបញ្ឈប់ការប្រើអំពើហិង្សានិងចាប់ខ្លួនអ្នកតវ៉ាដោយសន្តិវិធីនេះជាបន្ទាន់ចាន់លោកអ្នកស្ដាប់ជាទីមេត្រីបន្ថែមទៅនឹងការទាមទាររបស់ពលករចំណាក់ស្រុកនេះមន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារអះអាងដូចគ្នាថាចំណាត់ការចុងក្រោយរបស់អាជ្ញាធរកម្ពុជាដែលបានចាប់និងបន្តឃុំខ្លួនប្រធានសហភាពសហជីពកម្ពុជាលោករងឈុនកំពុងតែធ្វើឲ្យកម្ពុជាបាក់មុខមាត់កាន់តែខ្លាំងនៅលើឆាកអន្តរជាតិ
ចាត់ថ្មីថ្មីនេះអង្គការសង្គមស៊ីវិលនិងសហជីពជាតិនិងអន្តរជាតិរាប់រយស្ថាប័នបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទាមទារឲ្យមានលក្ខណៈរដ្ឋាភិបាលក្រុងភ្នំពេញទម្លាក់ចោលរបបចោតប្រឆាំងលោករងឈុននិងដោះលែងលោកឲ្យមានសេរីភាពជាបន្តចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋរេការព័ត៌មាននេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសមាតបារម្ភថាការចាប់និងបន្តឃុំខ្លួនលោករងឈុនរួមទាំងក្រុមអ្នកតវ៉ាឲ្យដោះលែងលោករងឈុនផងនោះនឹងរឹតតែធ្វើឲ្យកំណត់ត្រារំលោភសិទ្ធិមនុស្សរបស់កម្ពុជានៅលើឆាកអន្តរជាតិកាន់តែធ្លាក់ចុះធ្ងន់ធ្ងរមួយកម្រិតថែមទៀតលោកថាការធ្លាក់ចុះនេះគឺស្របពេលដែលសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិករួមទាំងអង្គការអន្តរជាតិនានាកំពុងតែបន្តស្នើឲ្យរដ្ឋាភិបាលស្ដារនិងកែលម្អស្ថានភាពសិទ្ធិមនុស្សហើយកម្ពុជាកំពុងជាប់ចំណាត់ថ្នាក់ស្ទើរបាតដារ៉ាងជាប្រទេសល្បីខាងមិនគ្រប់ច្បាប់ណាស់ណាស់ពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានៅកិច្ចការលក្ខចប់ហើយចឹងហើយបានយើងឃើញថាបញ្ហា EPA នេះក៏ពាក់ព័ន្ធនឹងជាជំទាវមានការស្ដារនៃឆ្លងវិញនៃលទ្ធិដែនដីនៃការគ្រប់សិទ្ធិមនុស្សផងដែរហើយមិនតែប៉ុណ្ណឹងទេក៏យើងឃើញថាអង្គការយុត្តិធម៌អន្តរជាតិក៏មានសម្លាយអំពីប្រព័ន្ធយុត្តិធម៌យើងក៏មានចំណាត់ថ្នាក់ឯកទៀតហើយដែរអញ្ចឹងគឺយើងគាត់តែមានបារម្ភទេក្រោយពីបញ្ហាចាប់ខ្លួនជាបន្តបន្ទាប់ដោយជនក៏ដូចជាបញ្ហាចាប់ខ្លួនលោកសុខជននេះអាចនឹងមានសម្លាយអំពីស្ថានភាពសិទ្ធិរបស់កម្ពុជាយើងកាន់តែមានផលទៀតថែមទៀតណាក្រៅពីការបារម្ភអំពីការវាតម្លៃនៃការបន្តធ្លាក់ចុះស្ថានភាពគោរពសិទ្ធិមនុស្សនៅកម្ពុជារបស់លោកអំសមានេះអ្នកជំនាញវិស័យសិទ្ធិការងារនិងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនដុល្លារក៏យល់ស្របដែរថាហេតុការចាប់និងបន្តឃុំខ្លួនលោករងឈុនដែលជាមនុស្សដ៏សកម្មម្នាក់នៅក្នុងការងារដឹកនាំសហជីពក៏នឹងរឹតតែធ្វើឲ្យមុខមាត់កម្ពុជាខាងការគោរពសិទ្ធិការងារកាន់តែយ៉ាប់យ៉ឺនថែមទៀតនៅលើឆាកអន្តរជាតិបើទោះជារដ្ឋាភិបាលបានព្យាយាមដោះស្រាយបញ្ហាមួយចំនួននៅក្នុងវិស័យនេះកាលពីពេលកន្លងមកក៏ដោយវាជារឿងអកុសលមួយដែលការចាប់ខ្លួនលោករងឈុនហ្នឹងគឺធ្វើឲ្យនៅលើឆាកអន្តរជាតិហ្នឹងមុខមាត់ឬក៏គេឈ្មោះរឿងសិទ្ធិការងារហ្នឹងវាកាន់តែយ៉ាប់យ៉ឺនតែក្នុងពេលដែលយើងមានបញ្ហារឿងបាញ់សម្លាប់រឿងច្បាប់សហជីពរឿងការធ្វើច្បាប់អីផ្សេងៗដែលធ្វើឲ្យភាក់ថយឬក៏ទុនខ្សោយប្រព័ន្ធការពិសិដ្ឋជាមូលដ្ឋានរបស់កម្មករណាអញ្ចឹងការចាប់លោករងឈុននេះខ្ញុំមានការព្រួយបារម្ភខ្លាំងពាក់ព័ន្ធនឹងរឿងពីភាពនៃគេឈ្មោះវិស័យការងាររបស់យើងហ្នឹងនៅលើឆាកអន្តរជាតិខ្លាំងមែនទែនហើយត្រង់ហ្នឹងហើយដែលប្រហែលជាហេតុផលអីហ្នឹងហើយបើយើងមើលទៅឃើញថាខាងសហគមន៍អឺរ៉ុបហ្នឹងក៏គេអត់បកថយដែរក្នុងការដក 20% ហ្នឹងណាបាទមិនខុសពីលោកមឿនដុល្លារអ្នកប្រឡូកក្នុងវិស័យសិទ្ធិការងារមួយរូបទៀតដែលជាប្រធានសហភាពការងារកម្ពុជាគឺលោកអាត់ធុនក៏យល់ស្របនិងបារម្ភពីការបន្តធ្លាក់ចុះនៃការគោរពសិទ្ធិការងារនេះដែរស្របពេលដែលកម្ពុជាកំពុងតែអនុវត្តការរឹតបន្តឹងសិទ្ធិសេរីភាពសហជីពនៅក្នុងការចូលរួមដឹកនាំសកម្មភាពតវ៉ានិងធ្វើជាតំណាងរបស់កម្មករនយោជិតស្រាប់តាមរយៈច្បាប់ថ្មីស្តីពីសហជីពបញ្ហាសិទ្ធិការងារហ្នឹងក៏វាមានបញ្ហាហើយឥឡូវហ្នឹងគឺថាសិទ្ធិការតវ៉ាសិទ្ធិធ្វើជាតំណាងអីហ្នឹងគឺវាមានការធ្លាក់ចុះដោយសារច្បាប់ផ្នែកថ្មីហ្នឹងគឺគេទៅឲ្យខាងផ្នែកជំនាញតំណាងឲ្យកម្មករក្នុងការតវ៉ាហើយក្បួនឬក៏ធ្វើអីទេគឺថាមានតែកម្មករឬក៏ថាទីមូលដ្ឋានរបស់នោះទេហើយនៅពេលដែលគាត់ចាប់ផ្ដើមចេញចូលរួមជាមួយពួកខាងកម្មករហើយមានការចាប់ខ្លួនហ្នឹងណាដែលគេថាធ្វើឲ្យមានការចិត្តបារម្ភខ្លាំងទៅខ្លាំងទៅនៅក្នុងផ្នែកការងារអ្នកនាំពាក្យក្រសួងយុត្តិធម៌និងជាអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលជាស្ថាប័នរបស់រដ្ឋាភិបាលលោកចិនម៉ាលីនមិនទាន់ឆ្លើយតបទៅនឹងសំណួរអាស៊ីសេរីតាមប្រព័ន្ធបណ្ដាញសង្គម WhatsApp ជុំវិញក្តីបារម្ភក្រោយការចាប់ខ្លួនលោករងឈុនអំពីការបន្តធ្លាក់ចុះស្ថានភាពគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារនិងប្រតិកម្មជាហូរហែពីសំណាក់សង្គមស៊ីវិលនិងសហជីពជាតិនិងអន្តរជាតិធំៗនៅលើពិភពលោកនៅឡើយទេកត្រឹមល្ងាចថ្ងៃទី21ខែសីហាក៏ប៉ុន្តែកន្លងមកលោកធ្លាប់ប្រាប់អាស៊ីសេរីថាការអំពាវនាវរបស់អង្គការអន្តរជាតិទាំងនោះឲ្យដោះលែងលោករងឈុនគឺជាការធ្វើឡើងដើម្បីការពារកូនចិញ្ចឹមរបស់ខ្លួនឲ្យរួចផុតពីការទទួលខុសត្រូវតាមផ្លូវច្បាប់នៅកម្ពុជាតែប៉ុណ្ណោះភ្លាមៗក្រោយពីអាជ្ញាធរកម្ពុជាបានចាប់ខ្លួនលោករងឈុន
កាលពីយប់អាទិត្យថ្ងៃទី31កក្កដាពលគឺនៅមិនដល់1ម៉ោងក្រោយលោកបានផ្ដល់បទសម្ភាសជាមួយអាស៊ីសេរីពាក់ព័ន្ធនឹងការរំលោភទន្ទ្រានយកដីពលរដ្ឋខ្មែរនៅឯខេត្តត្បូងឃ្មុំដែលអាជ្ញាធរវៀតណាមរួចមកហើយបានចោទប្រកាន់នឹងបន្តឃុំខ្លួនលោករងឈុនពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាពិសេសសហជីពអន្តរជាតិធំៗដល់ទៅរាប់រយស្ថាប័នបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់អំពាវនាវឲ្យដោះលែងនិងទម្លាក់ចោលបទចោទប្រឆាំងនឹងលោករងឈុនជាបន្ទាន់អង្គការទាំងនោះរួមមានដូចជាអង្គការសង្គមស៊ីវិលនិងសហជីពក្នុងស្រុកមិនតិចជាង140ស្ថាប័នអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អង្គការលើកលែងទោសអន្តរជាតិ Amnesty International អង្គការក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR អង្គការ Frontline Defenders អង្គការសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្ស FIDH និងអង្គការសហព័ន្ធអន្តរជាតិនៃអ្នកសារព័ត៌មាន IFJ ជាដើមអង្គការសង្គមស៊ីវិលអន្តរជាតិទាំងនេះភាគច្រើនគូបញ្ជាក់ដូចគ្នាថាបទចោទប្រឆាំងនឹងលោករងឈុនគឺជាបទចោទបែបប្រឌិតនឹងថាទង្វើរបស់អាជ្ញាធររដ្ឋាភិបាលនេះជាការចាត់ទុកក្រុមអ្នកការពារសិទ្ធិមនុស្សជាសត្រូវអ្វីដែលរឹតតែសំខាន់ជាងនេះទៀតនោះគឺសហព័ន្ធសហជីពសកលឬ Global Union Federation ដែលតំណាងឲ្យសហជីពធំធំនៅលើពិភពលោកមកពីវិស័យឧស្សាហកម្មនិងវិស័យការងារនិងសហព័ន្ធសហជីពអន្តរជាតិ ITUC ដែលតំណាងឲ្យកម្មករនិយោជិតនៅក្នុងវិស័យការងារប្រមាណជាង200លាននាក់មកពី163ប្រទេសសហជីពឧស្សាហកម្មសកល Industrial All Global Union និងក្រុមប្រឹក្សាសហជីពអាស៊ាន ATUC ក៏សុទ្ធតែបានចេញសេចក្តីថ្លែងការណ៍ឬសរសេរលិខិតរួមគ្នាផ្ញើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងស្ថាប័នរដ្ឋាភិបាលពាក់ព័ន្ធទាមទារឲ្យដោះលែងលោករងឈុនផងដែរជាមួយនឹងការបង្ហាញក្តីបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិការងារនៅកម្ពុជាអ្នកជំនាញសិទ្ធិការងារលោកមឿនដុល្លារគូបញ្ជាក់ថាសហព័ន្ធសហជីពធំធំចំនួន2របស់ពិភពលោកគឺ ITUC និង Industrial កម្រនឹងចេញសេចក្តីថ្លែងការណ៍ណាមួយប៉ះសិនបើស្ថានភាពមិនធ្ងន់ធ្ងរនោះទេលោកប្រមានថានៅពេលដែលសហជីពអន្តរជាតិទាំងពីរនេះចេញសេចក្តីថ្លែងការណ៍បង្ហាញពីក្តីបារម្ភទៅលើស្ថានភាពសិទ្ធិការងារនៅកម្ពុជាយ៉ាងដូចនេះនោះហើយនោះនឹងមានឥទ្ធិពលដល់ក្រមអ្នកបញ្ជាទិញនិងក្រមហ៊ុនឯកជនឲ្យពិចារណាកាន់តែខ្លាំងពីបញ្ហាកម្ពុជាពួកយើងទាំងនេះថាអាចលោកមានប្រតិភិយាមានតំណែងខាងរដ្ឋាភិបាលមានតំណែងខាងជួចហើយនិងមានតំណែងខាងកម្មករយោជិតគឺខាងកម្មករយោជិតគឺតំណែងមកពី ITUC ហ្នឹងហើយអញ្ចឹងកាលណាសហជីពផ្សេងប្រតិកម្មហ្នឹងដូចយថាវាមានតំណែងប៉ុន្តែបើសហជីព2ហ្នឹងមានប្រតិកម្មគឺវាតំណែងខ្លាំងណាហើយកាលណាបើសហជីព2ហ្នឹងតំណែងប្រតិកម្មហើយគឺធ្វើឲ្យចលនារបស់វិស័យឯកជនហ្នឹងមានន័យថាអ្នកបញ្ជាទិញក្រុមហ៊ុនឯកជនឯផ្សេងៗទៅឬក៏ផ្សេងផ្សេងហ្នឹងក៏មានចំណាប់អារម្មណ៍ដែរខ្ញុំបានមានរិទ្ធអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាក់ក្រុមយុវជននៃចលនាមេដាធម្មជាតិក្រុងធ្វើការស្ទង់មតិលើបណ្ដាញសង្គមដើម្បីស្វែងរកការគាំទ្រពីប្រជាពលរដ្ឋដែលចង់បានការការពារតំបន់កោះកុងក្រៅដើម្បីការពារនិងថែរក្សាធនធានធម្មជាតិនិងតំបន់កោះដ៏កម្រមួយនេះជាយុទ្ធនាការស្ទង់មតិលើទំព័រ Facebook នៃចលនាមេដាធម្មជាតិនេះនឹងស្ទង់មតិប្រជាពលរដ្ឋតាមរយៈការចុចសញ្ញាមេដៃឬក៏ Like នៅក្នុងសំណួរថាតើបងប្អូនប្រជាពលរដ្ឋចង់ឲ្យមានការថែរក្សាធនធានធម្មជាតិនៅតំបន់កោះកុងក្រៅដែរឬទេចាអ្នកត្រីខែសនងរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ក្រមយុវជនចលនាមេដាធម្មជាតិអះអាងថាយុទ្ធនាការតាមអនឡាញនេះនឹងជំរុញឲ្យរដ្ឋាភិបាលកាន់តែយកចិត្តទុកដាក់និងពិចារណាឡើងវិញនៅពេលឃើញពលរដ្ឋចូលរួមកាន់តែច្រើនសមាជិកក្រមយុវជនចលនាមេដាធម្មជាតិយុវជនថនរដ្ឋាថ្លែងពីគោលបំណងនៃយុទ្ធនាការថាក្រមយុវជនចង់ឲ្យសំឡេងអ្នកចូលរួមយុទ្ធនាការតាមអនឡាញនេះមានចំនួនកាន់តែច្រើននឹងបានលើដល់រដ្ឋាភិបាលអំពីការឈឺឆ្អាលនិងការគាំទ្រពីប្រជាពលរដ្ឋដែលចង់ឲ្យដាក់កោះកុងក្រៅជាតំបន់ការពារដោយច្បាប់ឬជាឧទ្យានជាតិដើម្បីកុំឲ្យក្រុមហ៊ុនណាមួយកាន់កាប់យកធ្វើជាកម្មសិទ្ធិឯកជនដែលនាំឲ្យបាត់បង់ធនធានធម្មជាតិដ៏កម្រមួយនេះគឺយើងចង់ឲ្យសំឡេងបងប្អូនហ្នឹងត្រូវបានឮដល់អ្នកដែលមានសិទ្ធិសម្រេចអាចថាជាសម្ដេចហ៊ុនសែនដែលគាត់ជាមនុស្សតែម្នាក់ទេបើយើងមើលពីអំណាចគឺគាត់មានសិទ្ធិ
thay là xa đồng bọn nâng thay cổ quật cổ biên sốc độ ở nhà bản thì có một ai rất là bỏ ốc nhà lì dòng phát hỏi thay là xa ở có nâng tay chia trọc sống bắt bỏ bà tế chia thay này là xa sẽ thiệp đàm này có chiếng chưa tha tăng cổ xương quả được than chỉ được xe sống đặt hôn sáng và ai nâng miên một tay bỏ sống đặt được phạp tha bà chí bỏ rốt khám ái công phung tài miên sống lên trang quam trô tất cả có con trai những trang nhìn ta hạt đàn thì ai thật bác quân bà chia bà rời phía bỏ phụ quát bác quân sẽ là chân hợp bỏ phụ quát chân phụ quát bác quát chi bị trả nà lãng vệnh យុទ្ធនាការតាមអនឡាញស្ទង់មតិលើទំព័រ Facebook នៃចលនាមេដាធម្មជាតិក្រុងចាប់ផ្ដើមធ្វើនៅថ្ងៃទី27ខែសីហាសប្ដាហ៍ក្រោយក្រុមយុវជនមេដាធម្មជាតិបន្តធ្វើយុទ្ធនាការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋចូលរួមការពារកោះកុងក្រៅតាមវិធីប្រមូលការគាំទ្រលើបណ្ដាញសង្គមនេះស្របពេលដែលយុវជនកំពុងបន្តធ្វើយុទ្ធនាការចែករូបភាពជាច្រើនអំពីទេសភាពកោះកុងក្រៅទៅប្រជាពលរដ្ឋតាមទីប្រជុំជននិងទីផ្សារនានានៅរាជធានីភ្នំពេញរូបភាពទាំងនោះមានដូចជារូបភាពឆ្នេរខ្សាច់ទឹកជ្រោះនិងសត្វព្រៃអមជាមួយធម្មជាតិជាដើមយុវជនមេដាធម្មជាតិបារម្ភថាកោះដ៏ធំរបស់កម្ពុជាមួយនេះកំពុងប្រឈមនឹងការបំផ្លិចបំផ្លាញក្នុងពេលដ៏ខ្លីដែលទាមទារឲ្យពលរដ្ឋរួមគ្នានិយាយនិងការពារដើម្បីកុំឲ្យយឺតពេលរដ្ឋាភិបាលបានប្រគល់សិទ្ធិវិនិយោគកោះនេះទាំងមូលដោយស្ងាត់ស្ងាត់ទៅឲ្យក្រុមហ៊ុនកោះកុង SEZ របស់អង្គការលីយ៉ុងផាត់ដែលជាសមាជិកប្រឹក្សាភិបាលនៃគណៈបកកាន់អំណាចនិងជាអ្នកជំនួញស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការប្រគល់សិទ្ធិវិនិយោគនេះធ្វើឡើងតាំងពីឆ្នាំ2019តែរដ្ឋាភិបាលមិនបានបង្ហាញព័ត៌មាននេះជាសាធារណៈឡើយទាល់តែក្រុមយុវជនចាប់ផ្ដើមធ្វើយុទ្ធនាការជិះកង់សង្គ្រោះកោះកុងក្រៅកាលពីខែមិថុនាកន្លងទៅដោយមានការរារាំងពីអាជ្ញាធរខេត្តកោះកុងទើបរដ្ឋាភិបាលសម្រេចទម្លាយព័ត៌មាននេះប៉ុន្តែការទម្លាយព័ត៌មាននេះរដ្ឋាភិបាលមិនបានបញ្ជាក់ឲ្យលម្អិតនោះទេគឺគ្រាន់តែរំលេចនៅក្នុងលិខិតបង្កើតគណៈកម្មការថ្មីមួយដើម្បីត្រួតពិនិត្យគម្រោងអភិវឌ្ឍកោះកុងរបស់ក្រុមហ៊ុន SEZ ប៉ុណ្ណោះអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភត្រាធ្លាប់បានចោទប្រកាន់ថាក្រុមយុវជនធ្វើយុទ្ធនាការជាបន្តបន្ទាប់គឺដើម្បីញុះញង់ឲ្យមានចលាចលសង្គមជានយោបាយទុច្ចរិតនិងបង្កើតឲ្យមានអនាធិបតេយ្យសង្គមប៉ុណ្ណោះលោកអះអាងដដែលថារដ្ឋាភិបាលបានបង្កើតឲ្យមានគណៈកម្មាធិការត្រួតពិនិត្យការអភិវឌ្ឍកោះកុងក្រៅដែលមានការចូលរួមពីក្រសួងបរិស្ថានក្រសួងកសិកម្មនិងក្រសួងធនធានទឹកនិងឧតុនិយមនិងធ្វើការសិក្សាអំពីផលប៉ះពាល់នៃការអភិវឌ្ឍនេះប៉ុន្តែយុវជនមេដាធម្មជាតិយុវជនថនរដ្ឋាថ្លែងថាពួកគេមិនព្រួយបារម្ភឬភ័យខ្លាចឡើយចំពោះការចោទប្រកាន់បែបនេះពីព្រោះសកម្មភាពដែលយុវជនធ្វើស្របនឹងគោលការណ៍ច្បាប់រួមទាំងទិសដៅរបស់រដ្ឋាភិបាលក្នុងការការពារធនធានធម្មជាតិយុវជនរូបនេះសំណូមពរឲ្យប្រជាពលរដ្ឋចូលរួមទាំងអស់គ្នាដោយមិនអាចរំពឹងតែទៅលើយុវជនមួយក្រុមបាននោះទេបើសិនណាបើយើងបានធ្វើតកតងទៅនឹងការបង្កអសន្តិសុខអី